អ្នកខ្លះគេថាម៉េចរត់ខ្វះលុយធ្វើរត់អស់លេញយ៉ាងម៉េចអត់ទេនៅក្នុងការកសាងរយៈពេលមកដល់ពេលនេះផ្លូវព្រំដែនក្បាត់ព្រំដែនដែលយើងត្រូវធ្វើវាជាង2660គីឡូជាងឥឡូវយើងធ្វើបាន1300គីឡូ 50% នៅសល់1300គីឡូទៀត1300គីឡូទៀតខ្ញុំបានសញ្ញាកាលពីចុងខែ7នេះនៅផែនការបញ្ចប់ជូនទៅលើផែនការរបស់អគ្គមេការរបស់កម្លាំងវិស្វកម្មមេការឋានវិស្វកម្មអាដាមខ្វាត់ស៊ីមដើម្បីធ្វើក្នុងរយៈពេល10ឆ្នាំដើម្បីបញ្ចប់ថវិកាជាង200លានដុល្លារយើងបានរៀបចំដើម្បីបន្តធ្វើនៅកិច្ចការនេះចឹងនៅគ្រប់ផែនការចុះចឹងចាំបាច់យកថវិកាប្រជាជនទៅអីដើម្បីឲ្យប្រជាជនបានផ្សារភ្ជាប់តែម្ដងជាមួយនឹងការចូលរួមពួកខ្ញុំពេលដែលលើពេលដែលខ្ញុំប្រកាសថ្ងៃ22ហើយមុននោះហើយពេលដែលខ្ញុំទៅព្រំដែនមុនថ្ងៃ15មុនថ្ងៃ22ខ្ញុំទៅមើលកម្លាំងវិស្វកម្មធ្វើផ្លូវមួយអាដាមខ្វាន់សៀមពួកខ្ញុំកាលពីនៅកងទ័ពជើងគោកខ្ញុំចង់មើលជាចាខ្ញុំទៅមើលមន្ទីរការជួសជុលផ្លូវហើយជីវភាពប្រជាជននៅកន្លែងចិត្តនៅស្នួលជាប់នៅកែវសីមាឃើញធ្វើហើយខ្ញុំប្រហោះមានបងប្អូនច្រើនចូលមកថាំងបើមានសម្ដេចបើប្រកាសទទួលនិតិនេះខ្ញុំចូលរួមខ្ញុំចង់ចូលរួមជួយយ៉ាងពេកតែច្រើនលទ្ធភាពរបស់ខ្ញុំដើម្បីជាកូនខ្មែរម្នាក់ដែលព្រួយបារម្ភពីរឿងទឹកដីខ្ញុំក៏អាចចូលរួមថាខ្ញុំបានចូលរួមដែរតាមរយៈថវិកា100រៀលរបស់ខ្ញុំក៏ខ្ញុំបានភ្ជាប់ដែរហើយនេះគឺជាទឹកចិត្តធំបំផុត Today ISP get connected